សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបានវឌ្ឍនៈនៅវីដេអូថ្មីហើយថ្ងៃនេះដែរខ្ញុំមានប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតមកចែករំលែកដល់អ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងលើកយកនៅដំណើរជីវិតរបស់សិទ្ធិវិក្កយម្នាក់របស់ប្រទេសថៃដែលគាត់ធ្លាប់ជាក្មេងម្នាក់ដែលញៀនហ្គេមយ៉ាងងប់ងល់ខ្លាំងមែនទែនតែក្រោយមកគាត់ចេះភ្ញាក់ខ្លួនឡើងវិញនៅពេលដែលគ្រួសាររបស់គាត់ធ្លាក់ខ្លួនជាពាក់បំណុលគេរហូតដល់ទៅ40លានបាតវីដេអូនេះឧបត្ថម្ភដោយថ្មគោល Takeaway លោកអ៊ីទីផាត់ហៅថាថប់គាត់គឺជាក្មេងម្នាក់ដែលរស់នៅក្នុងជីវភាពគ្រួសារធូរធារខ្លាំងមែនទែនដោយសារមានឪពុកម្ដាយជាអ្នកជំនួញមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានទ្រព្យសម្បត្តិរាប់លានដុល្លារដែលធ្វើឲ្យលោកថប់ហ្នឹងគាត់ជាក្មេងម្នាក់ដែលមិនសូវគិតគូរខ្វាយខ្វល់ទៅតងការរៀនសូត្រទេគាត់គិតតែលេងហ្គេមសប្បាយនឹងការលេងហ្គេមខ្លាំងមែនទែនតែជាអកុសលនៅពេលមួយអាជីវកម្មគ្រួសាររបស់គាត់បានប្រកាសខ្សែធនដែលធ្វើឲ្យគ្រួសាររបស់គាត់ធ្លាក់ជាប់អំណុលគេរហូតដល់ទៅ40លានបាត40លានបាតនៅពេលនោះបើយើងគិតជាលុយដុល្លារវាប្រហែលជា1,265,122 ដុល្លារនៅពេលដែលគ្រួសារជាប់អំណុលគេច្រើនរហូតដល់ទៅ40លានបាតចឹងថប់ដែលជាក្មេងម្នាក់ដែលធ្លាប់តែគិតសប្បាយតែលេងហ្គេមមួយមុខគាត់ចាប់ដើមចេះគិតគូរឬក៏ខ្វាយខ្វល់ព្រួយបារម្ភពីអនាគតរបស់ខ្លួនឯងថាតើអនាគតទៅជាយ៉ាងណាចាប់ពីពេលនោះមកគាត់ក៏ចាប់ដើមគាត់ថាគាត់គួរតែធ្វើអ្វីម្យ៉ាងហើយបើសិនជាគាត់រៀនចេះគាត់ប្រកបជាត្រូវចាប់ផ្ដើមអាជីវកម្មតូចតាចណាមួយដើម្បីចិញ្ចឹមជីវិតហើយនេះមកគ្រួសារវិញនៅពេលដែលគ្រួសារគាត់ជាប់បំណុលគេរហូតដល់40លានបាតអញ្ចឹងឪពុកម្ដាយរបស់គាត់មានបំណងថាចង់នាំគ្រួសារទាំងមូលទៅចាប់ផ្ដើមជីវិតថ្មីនៅក្នុងប្រទេសចិនប៉ុន្តែចុងក្រោយថប់សម្រេចចិត្តថាគាត់អត់ទៅប្រទេសចិនជាមួយគ្រួសារទេគាត់សុខចិត្តនៅរស់នៅប្រទេសថៃតែម្នាក់ឯងដោយសារពេលនោះគាត់តើតែចាប់ផ្ដើមអាជីវកម្មតូចមួយគឺការលេងក្របកៃឡាក់លក់នៅពេលដែលចាប់ផ្ដើមអាជីវកម្មក្របកៃឡាក់ហ្នឹងគឺគាត់មិនចេះអីច្រើនទេប៉ុន្តែគាត់ចាប់ផ្ដើមសិក្សាស្រាវជ្រាវខ្លួនឯងគាត់សិក្សាស្រាវជ្រាវទៅតាមទីផ្សារអីផ្សេងផ្សេងបន្ទាប់មកគាត់សិក្សាស្រាវជ្រាវនៅរូបមន្តធ្វើយ៉ាងណាដើម្បីលេងក្របកៃឡាក់ហ្នឹងឲ្យមានក្លិនឈ្ងុយហើយអាចទាក់ទាញអ្នកទិញបានច្រើនហើយមកគាត់ក៏រកឃើញនៅរូបមន្តហើយគាត់អាចបង្កើតនៅក្របកាលៈដែរដូចថាឆ្ងាញ់សម្រាប់អតិជនគាត់ក៏បានយកអាជីវកម្មទៅបោះទីតាំងលក់នៅក្នុងផ្សារទំនើបមួយប៉ុន្តែអាជីវកម្មហ្នឹងអត់រីចម្រើនលក់យូរទេដោយសារតែនៅពេលដែលលេងក្របកាលៈវាបានបញ្ចេញផ្សែងផ្សេងផ្សេងដែលធ្វើឲ្យប៉ះពាល់នៅក្នុងផ្សារទំនើបហ្នឹងហើយគេក៏បញ្ឈប់កងត្រារបស់គាត់មុនការកំណត់នៅក្រោយពេលដែលអាជីវកម្មកាលៈនឹងបាត់ចៃដន្យអីគាត់បានជួបមិត្តស្រីរបស់គាត់ហ្នឹងបានទិញនៅនំសារាយមួយកញ្ចប់ហើយឲ្យគាត់សាកទៅពេលគាត់សាកញ៉ាំនំសារាយទៅគាត់ចាប់អារម្មណ៍ខ្លាំងមែនទែនគាត់គិតថាវាមានរសជាតិឆ្ងាញ់ហើយគាត់ក៏ចាប់ផ្ដើមស្រឡាញ់តទៅនឹងការធ្វើជីវកម្មតទៅនឹងនំសារាយនឹងវិញការចាប់ផ្ដើមខាងនំសារាយវាមិនមែនជារឿងងាយស្រួលទេគឺជារឿងថ្មីមួយទៀតសម្រាប់លោកលោកបានទៅទិញនៅនំសារាយផ្សេងៗពីក្នុងផ្សារដើម្បីយកមកដូចថាច្នៃឬក៏ស្វែងរកនៅរូបមន្តផ្សេងៗដើម្បីផលិតវាជាចុងក្រោយគាត់ក៏អាចបង្កើតនៅនំសារាយដែលមានរសជាតិឆ្ងាញ់មែនហើយគាត់ក៏បានធ្វើការវិក្កយបត្រអីផ្សេងៗជំហានបន្ទាប់គឺបញ្ហាទៅតុងការលក់គាត់បានគិតថាតើនៅពេលដែលផលិតបានអញ្ចឹងទៅតើគួរតែទៅលក់នៅកន្លែងណាតែអ្វីដែលគាត់នឹកឃើញមួយគឺគាត់មានបំណងចង់យកនំសារាយរបស់គាត់ទៅលក់នៅក្នុងហាងលក់រាយដ៏ធំរបស់ប្រទេសថៃគឺ 7-Eleven ប៉ុន្តែបញ្ហានៅពេលដែលគាត់ទៅជួបអ្នកគ្រប់គ្រងហាង 7-Eleven គេបដិសេធអត់ទទួលយកទេដោយសារតែនំសារាយរបស់គាត់ហ្នឹង
មានការវិកខ្ចប់អលបានត្រឹមត្រូវឬក៏មិនមានភាពតាក់ទាញអញ្ចឹងគេតម្រូវឲ្យលោកថមត្រូវដូចថាធ្វើការ design នៅសម្បកនំសាជាថ្មីដើម្បីឲ្យមានភាពតាក់ទាញខែមកលោកក៏ធ្វើតាមហើយគាត់ទៅជួបម្ដងទៀតទៅជួបម្ដងទៀតបញ្ហាគឺខាង 7-Eleven គេទាមទារឲ្យមានការចុះមកស៊ើបអង្កេតឬក៏ការត្រួតពិនិត្យដៃផ្ទាល់ទៅលើសកម្មភាពនៃការផលិតនំនឹងដើម្បីធានាថាវាមានស្តង់ដាមានភាពអនាម័យត្រឹមត្រូវទៅគេអនុញ្ញាតឲ្យ Top អាចយកនំស្រាញ់ទៅលក់នៅក្នុងខាង 7-Eleven ជាចុងក្រោយគេក៏សម្រេចចិត្តឲ្យថប់នឹងអាចយកនំស្រាញ់ទៅលក់នៅក្នុងហាង 7-Eleven បានដែលនេះគឺជាចំណុចចាប់ដើមនៃភាពជោគជ័យរបស់ថប់គាត់អាចយកនំស្រាញ់នឹងទៅលក់រហូតដល់ទៅជាង 3,000 សាខារបស់ហាង 7-Eleven នៅក្នុងប្រទេសថៃដែលគាត់ប្រហែលរយៈពេលត្រឹមតែ2ឆ្នាំតែប៉ុណ្ណោះប៉ុន្តែគាត់អាចដោះបំណុលគ្រួសាររហូតដល់ទៅ40លានបាតហ្នឹងហើយគាត់អាចក្លាយជាសេដ្ឋីវ័យក្មេងដែលមានទ្រព្យសម្បត្តិរហូតដល់ទៅជាង600លាននៅក្នុងឆ្នាំ2018អាជីវកម្មនំស្រាយតកែណយរបស់គាត់ហ្នឹងគាត់បច្ចុប្បន្នគាត់អាចធ្វើការពង្រីករហូតដល់ទៅជាង40ប្រទេសហើយនេះជាភាពជោគជ័យរបស់គាត់ហើយធ្វើឲ្យគាត់អាចក្លាយជាមហាសេដ្ឋីវ័យក្មេងដែលមានទ្រព្យសម្បត្តិរាប់លានដុល្លារនោះតាមរយៈបទពិសោធន៍របស់មហាសេដ្ឋីវ័យក្មេងរូបនេះយើងអាចនិយាយបានថាយើងរៀនមេរៀនមួយចំនួនបានល្អមែនទែនគឺទីមួយយើងត្រូវចេះភ្ញាក់ខ្លួនមានតែនៅពេលដែលយើងដើរផ្លូវខុសយើងត្រូវចេះភ្ញាក់ខ្លួនក្នុងការបកមកធ្វើអ្វីដែលជាផ្លូវត្រឹមត្រូវរបស់យើងវិញចំណុចទី2គឺយើងត្រូវរកឲ្យឃើញនៅអ្វីដែលយើងស្រឡាញ់ចេះស្ដែងថប់គាត់បានរកឃើញនៅអាជីវកម្មនំស្រាយគឺជាអាជីវកម្មដែលគាត់ស្រឡាញ់ហើយគាត់ចាប់ដើមធ្វើវាភ្លាមភ្លាមមិនបង្អង់យូរចំណុចទី3គឺយើងត្រូវមានភាពក្លាហានក្នុងការទទួលយកនៅការបដិសេធហើយនិងភាពបរាជ័យចំណុចទី4គឺយើងត្រូវធ្វើការតស៊ូខិតខំប្រឹងប្រែងជានិច្ចមិនបោះបង់ក្តីសង្ឃឹមរបស់យើងចោលទេហើយខិតខំប្រឹងប្រែងតស៊ូរហូតដល់យើងសម្រេចនូវគោលដៅរបស់យើងនឹងហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះគឺបានជួយជំរុញលើកទឹកចិត្តក៏ដូចជាផ្តល់នូវចំណេះដឹងមួយចំនួនជូនអ្នកទាំងអស់គ្នាហើយជួយជំរុញខ្ញុំបាទនៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា